បាទមកស្រុកម្ដងនេះគឺมันបានយកម៉ាស៊ីនប្រេងម៉ាស៊ីនអិនមកទេបាទគូដៃហើយសរសេរដៃខ្មៅហើយយើងយកប៊ិចផ្ដានតែម្ដងហើយនេះជារូបទី1បាទភ្ញៀវខ្ញុំ2នាក់ពេលព្រឹករូបទី1គឺយើងមានផ្កាធំមួយផ្កាទូចទូចអមសងខាងគៀនគៀនស្វែងស្ដាមមួយហើយមានមេអំបាវមួយបាទរូបនេះផាត់ខ្មៅសបាទគឺយើងប្រើពណ៌ទឹកខ្មៅសសតបានហើយចំណែករូបទី2គឺយើងមានសាក់ស្មោះបាទសាក់ឲ្យបងអូនប្រុសមួយដែរបាទគាត់សាក់ស្មោះភរិយាគាត់នឹងដែរគឺលះมันបាន2នាទីផងបាទគឺហើយរូបមួយបាទហើយនេះជារូបទី3ដែលយើងសាក់ឲ្យចែស្រ័យមាញ់ដែរគឺគាត់សាក់ស្មោះបាទនេះជារូបទី2នឹងខ្លួនគាត់បាទបាទហើយយើងមានថ្ងៃខែហើយមានឈ្មោះបាទរូបនេះដែរយើងសរសេរដែរបាទសូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត។